កាណាដាផ្ដល់បានការងារបើកចំហររាប់ម៉ឺនកន្លែងដល់ពលរដ្ឋហុងកុងនៅពេលថ្មីៗប្រទេសកាណាដាបានផ្ដល់បានការងារបើកចំហរដល់ប្រជាពលរដ្ឋហុងកុងចំនួនរាប់ម៉ឺននាក់ពួកគេភាគច្រើនជាយុវជនវ័យក្មេងនិងទទួលបានការអប់រំកម្រិតខ្ពស់រដ្ឋកាណាដាមិនតម្រូវឲ្យពួកគេស្ថិតក្នុងស្ថានភាពមានការងារធ្វើនោះទេតើនយោបាយនេះបង្កផលប៉ះពាល់អ្វីខ្លះដល់ទីផ្សារកម្លាំងពលកម្មនៅហុងកុងនឹងតើហេតុអ្វីពលរដ្ឋហុងកុងកាន់តែច្រើនកំពុងពិចារណាធ្វើចំណាកស្រុកទៅបរទេសឯកតាមការចេញផ្សាយរបស់កាសែត The South China Morning Post ប្រទេសកាណាដាបានចេញលិខិតអនុញ្ញាតការងារបើកចំហរ72,500 កន្លែងដល់ប្រជាជនហុងកុងចាប់តាំងពីឆ្នាំមុនស្ទើរតែ 1/4 នៃការអនុញ្ញាតផ្លូវការបានទៅដល់ពលរដ្ឋហុងកុងដែលមានអាយុចាប់ពី25ឆ្នាំឬក្រោមនេះនៅហុងកុងច្បាប់ថ្មីរបស់កាណាដានេះបានបង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងអំពីកង្វះខាតកម្លាំងពលរដ្ឋនៅហុងកុងហុងកុងបច្ចុប្បន្នគឺជាមជ្ឈមណ្ឌលហិរញ្ញវត្ថុមួយដ៏ធំក្នុងពិភពលោកប្រទេសកាណាដាដូចជាប្រទេសអង់គ្លេសនិងអូស្ត្រាលីផងដែរបានប្រកាសពីច្បាប់អនុញ្ញាតថ្មីនិងបង្កភាពងាយស្រួលជាងមុនក្នុងការទទួលពលរដ្ឋចំណាក់ស្រុកថ្មីសម្រាប់ប្រជាពលរដ្ឋហុងកុងបន្ទាប់ពីរដ្ឋាភិបាលចិនដាក់ច្បាប់សន្តិសុខជាតិនៅក្នុងហុងកុងកាលពីខែមិថុនាឆ្នាំ2020និងបានហាមអំពើអពគមអំពើបំបាក់បំបោរភេរវកម្មនិងការឃុបឃិតជាមួយកងកម្លាំងបរទេសឆ្លើយតបទៅនឹងសំណួររបស់អ្នកកាសែត The South China Morning Post ស្ថាប័នអន្តរប្រវេសន៍ជនភៀសខ្លួននិងសញ្ជាតិរបស់កាណាដា OICC បាននិយាយថាលិខិតអនុញ្ញាតការងារបើកចំហសរុបមានចំនួន12,484ត្រូវបានចេញចាប់ពីខែមីនាឆ្នាំមុនដល់ខែមិថុនាឆ្នាំ2022នេះក្នុងចំណោមចំនួនសរុបស្ទើរតែ 1/4 នៃអ្នកស្នើជាពលរដ្ឋហុងកុងមានអាយុចាប់ពី25ឆ្នាំឬក្រោមនេះហើយស្ទើរតែពាក់កណ្ដាលមានអាយុ26ទៅ30ឆ្នាំប្រមាណ 13% ពួកគេមានអាយុចាប់ពី31ទៅ35ឆ្នាំនិង 7% មានអាយុចាប់ពី36ទៅ40ឆ្នាំមានតែប្រហែល 5% ប៉ុណ្ណោះគឺជាពលរដ្ឋហុងកុងដែលមានអាយុចាប់ពី41ទៅ45ឆ្នាំនៅពេលដែលពលរដ្ឋហុងកុងនៅក្នុងក្រុមអាយុ46ទៅ50ឆ្នាំនិងលើសពី50ឆ្នាំពួកគេជាតំណាងក្រុមមាន 2% មិនដូចទឹកខាការងារទេបានការងារបើកចំហអនុញ្ញាតឲ្យបុគ្គលចូលប្រទេសកាណាដាដោយមិនចាំបាច់ជាប់ជាមួយនឹងនយោជកជាលក្ខពលគឺប្រទេសកាណាដាមិនតម្រូវឲ្យមានលិខិតបញ្ជាក់ការងារពីក្រុមហ៊ុននោះទេដើម្បីមានលក្ខណៈគ្រប់គ្រាន់សម្រាប់ស្នើសុំលំនៅឋានអចិន្ត្រៃយ៍អ្នកដែលមានបានការងារបើកចំហរយៈពេល3ឆ្នាំត្រូវធ្វើការពេញម៉ោងយ៉ាងហោចណាស់1ឆ្នាំឬធ្វើការរហូតដល់1560ម៉ោងលិខិតអនុញ្ញាតការងារបើកចំហត្រូវផ្ដល់ឲ្យចំពោះតែពលរដ្ឋដែលមានកម្រិតអប់រំថ្នាក់មធ្យមសិក្សាដែលពួកគេត្រូវបានទទួលក្នុងរយៈពេល5ឆ្នាំកន្លងមកប្តីឬប្រពន្ធឬដៃគូនឹងកូនក្នុងបន្ទុកក៏អាចទទួលបានបានការងារឬការសិក្សាផងដែរអ្នកប្រឹក្សាផ្នែកធនធានមនុស្សនៅទីក្រុងហុងកុងបាននិយាយថាទិន្នន័យស្តីពីការធ្វើចំណាក់ស្រុករបស់ពលរដ្ឋហុងកុងបានចង្អុលបង្ហាញយ៉ាងច្បាស់អំពីការរួមកាន់តែតូចនៃកម្លាំងពលកម្មរបស់មនុស្សវ័យក្មេងដែលមានទេពកោសល្យនៅក្នុងទីក្រុងហុងកុងហុងកុងបច្ចុប្បន្នក៏កំពុងមានប្រជាជនវ័យចំណាស់និងកំណត់ត្រាអត្រាកំណើតទៀតផងដែរលោកស្រីអេលិចសាឈូយេពីងនាយកគ្រប់គ្រងទីភ្នាក់ងារជ្រើសរើសបុគ្គលិករបស់ស្ថាប័ន ACTS Consulting បាននិយាយថាផែនការរបស់កាណាដានេះក្នុងការទទួលយកយុវជននិងអ្នកដែលមានការអប់រំខ្ពស់កំពុងបង្កការគំរាមកំហែងដល់កម្លាំងពលកម្មនៅហុងកុងលោកស្រីបានបន្ថែមថាពាក្យពលនឹងការចាក់ចែងនៃយុវជនក្មេងនឹងមានការអប់រំខ្ពស់ពីហុងកុងរដ្ឋាភិបាលហុងកុងក៏កំពុងលើកទឹកចិត្តយុវជនឲ្យធ្វើការនៅក្នុងតំបន់ Crystal Bay ដែលតបជួបទីក្រុងហុងកុងម៉ាកាវនិងទីក្រុងចំនួន9នៅខ្វាងតុងហើយបានផ្ដល់ការឧបត្ថម្ភធនធានផងដែរសម្រាប់ពួកគេលោកស្រីឈូបាននិយាយថានយោជកឬម្ចាស់ក្រុមហ៊ុនទំនងមិនទាន់មានផលប៉ះពាល់ខ្លាំងទេនៅក្នុងពេលឥឡូវនេះព្រោះថាពួកគេបានកាត់បន្ថយចំណាយភាគច្រើនឬបញ្ឈប់ការជួលបុគ្គលិកក្នុងអំឡុងពេលជំងឺរាតត្បាត COVID-19 ក៏ប៉ុន្តែពួកគេនឹងប្រឈមមុខនឹងការលំបាកកាន់តែខ្លាំងក្នុងការជួលបុគ្គលិកឡើងវិញនៅពេលដែលសេដ្ឋកិច្ចហុងកុងងើបកើនឡើងមកវិញប្រហែលជាឆ្នាំក្រោយហើយអ្វីពលរដ្ឋហុងកុងកាន់តែច្រើនកំពុងពិចារណាធ្វើចំណាក់ស្រុកទៅបរទេសដោយសារវិបត្តិនិងភាពមិនប្រាកដប្រជាទាំងលើទស្សនវិជ្ជានយោបាយនិងសេដ្ឋកិច្ចពលរដ្ឋហុងកុងកាន់តែច្រើនកំពុងពិចារណាចាក់ចេញពីប្រទេសរបស់ខ្លួនដើម្បីរស់នៅជាអចិន្ត្រៃយ៍នៅបរទេសផ្អែកតាមការសិក្សាស្រាវជ្រាវថ្មីបង្ហាញថាប្រទេសអាទិភាពដែលជាទិសដៅសម្រាប់ពលរដ្ឋហុងកុងទាំងនោះរួមមានកាណាដាអូស្ត្រាលីកោះតៃវ៉ាន់និងចក្រភពអង់គ្លេសជាដើមជាស្ដែងពលរដ្ឋហុងកុងត្រូវប្រឈមនឹងវិបត្តិនយោបាយជាបន្តបន្ទាប់នៅឆ្នាំ2014បាតកម្មឆាត់ដើម្បីប្រជាធិបតេយ្យត្រូវបង្អាក់ដោយរដ្ឋាភិបាលក្នុងពេលដំណាក់កាលសេរីភាពរបស់ពួកគេត្រូវគំរាមកំហែងតាន់តែខ្លាំងដោយរដ្ឋាភិបាលចិនដីគោកកាលពីដើមខែមិថុនាឆ្នាំ2020គណៈបកកុម្មុយនីស្តចិនបានដាក់ចេញឲ្យអនុវត្តច្បាប់សន្តិសុខជាតិច្បាប់នេះមានគោលបំណងគ្រប់គ្រងហុងកុងឲ្យកាន់តែតឹងតែងជាងមុនអ្នកជំនាញខ្លះបានលើកឡើងថាសេរីភាពបញ្ចេញមតិនៅហុងកុងត្រូវបាត់បង់ទៅវិញក្រោមបរិបទប្រព័ន្ធនយោបាយប្រទេសមួយប្រព័ន្ធ2ប្រព័ន្ធនយោបាយនេះត្រូវបង្កើតឡើងក្នុងឆ្នាំ1997ហើយនឹងត្រូវបញ្ចប់ទៅ50ឆ្នាំក្រោយ
ក៏ប៉ុន្តែត្រឹមឆ្នាំ2020រដ្ឋាភិបាលចិនដីគោកបានបង្កើតអំណាចចង់បានហុងកុងមកវិញរួចទៅហើយជាស្ដែងពលរដ្ឋហុងកុងយ៉ាងច្រើនត្រូវចាប់ខ្លួនពីបទរំលោភច្បាប់ថ្មីក្រោយការចេញច្បាប់នេះក្រៅពីវិបត្តិនយោបាយបញ្ហាសេដ្ឋកិច្ចក៏បាននឹងកំពុងជំរុញឲ្យពលរដ្ឋហុងកុងយ៉ាងច្រើនធ្វើការសម្រេចចិត្តចាកចេញពីមាតុភូមិរបស់ខ្លួនផងដែរនាពេលបច្ចុប្បន្នហុងកុងជាទីក្រុងមួយក្នុងចំណោមទីក្រុងដ៏ថ្លៃបំផុតដើម្បីរស់នៅនៅលើពិភពលោកចំណាត់ថ្នាក់ទីក្រុងហុងកុងស្ថិតនៅពីលើទីក្រុងញូវយ៉កតូក្យូនិងក្រុងឡុងនេះបើផ្អែកតាមការស្ទង់មតិអំពីថ្លៃចំណាយនៃការរស់នៅដែលធ្វើឡើងដោយស្ថាប័ន The Economist Intelligence Unit Don't wanna sleep in cuz I got something to prove I got to take what I hate and finally make a move I think of you and all the shit you don't do